ស្រាប់តែ
សនាវាចាម៉ែឪតែងចង្អុលផ្លូវប្រាប់កូនប្រស្រីតែកូនមិនដឹងច្រើនណាស់ឬខឹងនឹងម៉ែឪស្ដីតាមពុតគួស្ដាប់សូស័ព្ទសំដីលោកហើយក៏បីគ្រប់បូជាគុំវន្ទីពុទ្ធដាក់បួនបធួននាមេឲ្យឈ្មោះតែពពែចាគ្រូខាងដើមសម្រាប់ទូលមានកូនចៅគ្រប់ប្រែនឹងបានយ៉ាងឆ្នើមកុំឲ្យដើរលេងជាលបែងាយគោះពើសបាយជ្រុលពេកពេលយប់ពេលប្រលប់មើលកាឲ្យគ្រប់ទុកដាក់សំដេចក្រោកឡើងពីយប់ប្រពន្ធរែងកុំឲ្យទាស់ភ្នែកអ្នកផងទាំងឡាយមើលគេនឹងមានគេមិនអត់ឃ្លានមានកាក់ប្រាក់ចាយដោយគេបានស្ដាប់ច្បាប់ពពុកម្ដាយទើបបានសប្បាយក្នុងលោកនេះហើយនេះធម៌ទេសនារបស់មេត្តានិងបិតាផងកូនណាបានស្ដាប់នូវច្បាប់កន្លងកូននោះលេងឆ្កោងចាស់ផងស្ងួនភ្ងាប្រពុតដាំងឈ្មោះបល័យវិរុហៅពពទេវីទេពតាខាងដើមអ្នកដើមរសាបុត្រីបុត្រាហៅទេវតាផ្ទះជាអ្នកម្ចាស់សុកកូនមិនសំពះម៉ែឪទូលមានឆ្លៀនពៀនណៃចង់ឈ្នះសត្រូវនឹងព្រះកន្លោងអាត្មាប្រទូស្រ័យនឹងឪពុកម្ដាយស្រ័យហៅទេពតាអំពីខាងក្រៅដឹងនៅឯណាលោកនឹងទេពតាគឺម៉ែឪឯងតែងតែលំបាកក្រីក្រតោកយ៉ាជាតិនេះឃើញស្ដែងកំលែងលុភីទៅស្វែងរកខោគ្រូទាយហោបោកលេជាតាមក្បួនឃើញថាខុសគ្រូខាងម្ដាយឬខាងឪពុកកំតុកាយយូរឆ្ងាយត្រូវលៀងលោមថ្វាយគ្រូពីទៅជាអ
ាយាយត្រូវណាស់កូនស្ដាប់មិនច្បាស់បែតវន្ទីអ្នកតាអរិយទេវព្រះលបាក់សាម៉ែអ៊ូអាត្មាមិនថ្វាយបង្គំកំហុសជូនចំណៃនំធ្វើសំឡបាយមកថ្វាយបង្គំកមាលាសុំឲ្យអត់ទោសពីដូច្នេះមិនធ្វើយកជេរទៅផ្ញើគល់ឈើក្នុងព្រៃបានទាសប្តាហ៍ថ្ងៃធុបបីសរសៃនិយាយសុំសុកម៉ែអ៊ូមិនអើយព្រោះជឿចិត្តធ្លោយចោលគុណទៅមុខច្រើនជឿបែបនេះហើយគ្រប់ស្រុកបោះចោលទៅទេម្យ៉ាងទៀតណៃធ្វើបនច្រើនទៅចោលគុណគ្មានគិតរិះរេបោទៅទៅវត្តម្ដាយអត់ទៅទេព្រោះជឿតាមគេរកបនខាងក្រៅតាមបនណៃលើផ្ទះខ្លួនកាទាន់ព្រះកន្លងគង់នៅបានត្រីតកាលកាត់ក្បាលលអូកណ្ដាលនាំទៅយកបុណ្យឲ្យវត្តកណ្ដាលសត្វឆ្ងាញ់សាច់ពោះពងខ្លាញ់ថ្មិញលោកចុកមាត់ម៉ែអ៊ូជរាតន្តាបាក់មាត់ទុកក្បាលឲ្យគាត់ក្បាលសត្វទីឆ្អឹងចង់ជុំបាតសង្ខេបបែបបត់ខ្លីអើយលើកាបសំដីក្បួនបុរាណជាងតែប៉ុណ្ណឹងក៏ល្មមសំរុំស្ដាប់បានក្បួនច្បាប់បុរាណពីបណ្ឌិតអ៊ូចុងបុត្រតិតាអើយយើងត្រូវតែឆ្លៀសវ័យក្នុងការតបគុណមេត្តាបិតាធ្វើបុណ្យចំពោះគាត់ទាន់គាត់នៅរស់បានឆ្ងាញ់វិសាគេឲ្យឈ្មោះថាធ្វើបុណ្យកណាតគឺបុណ្យខែភ្លឺចាំអ្នកជិបៃអើយលៃសូមមិនចប់តែប៉ុណ្ណឹងក៏មុនតែបញ្ចប់ក៏សូមខ្ញុំបាទសូមអនុញ្ញាតគោរពដល់ញាតិសន្តានព្រៀងលៀនទាំងប្រុសស្រីខ្ញុំម៉ៃជ្រៀងត្រូវជ្រៀងទៅខុសត្រង់ពាក្យពេចត្រង់សំដីចំណាប់ចំជួននឹងអ្វីអ្វីសុំញាតខន្តីអភ័យឲ្យអត់ទោសា
ជាបៃខ្ញុំនឹងវ័យក៏នៅក្មេងសំលេងនឹងក៏មិនសូវពីរោះគេឈ្មោះនឹងក៏មិនអស្ចារ្យបបិនតែកើតមកជាកូនខ្មែរខែមរាកើតក្នុងប្រទេសមួយដែលសម្បូរដោយវប្បធម៌ជាច្រើនណាស់ឯណៃខ្ញុំក៏កលេឃើញសិល្បៈបុរាណមិនសូវមានណាចូលចិត្តណ្វីទេបខិតខំហាត់រៀនសិល្បៈបុរាណផ្នែកជីវីដូចនាងខុសឆ្គងយ៉ាងណាយ៉ាងណីសូមញាតិអភ័យលៃសន្តោសដល់ខ្ញុំផងអើកិច្ចបញ្ចប់រៀបដៃដបសូមគោរពដល់ញាតិសន្តានព្រៀងលៀនទាំងអស់សូមជូនពរឲ្យនឹងជូនជ័យសូមរលឹកនឹកគុណដល់សកលទេវរាជស្ដេចទេវតាដែលថែរក្សាទិសទាំង8ពរជ័យដល់អ្នកសម្ដាប់ជាបីទាំងអស់គ្នាសូមឲ្យលោកអ្នករកទទួលទានមានបានដាក់ចុះដល់ឡើងកាត់ការវាគុំតិចតិចទាំងប្រពន្ធប្ដីហើយនឹងបសិនណាជាប្រាថ្នាការអ្វីដោយអំណាចនៃបុណ្យនៃការកុសលដែលកើតឡើងពីការស្ដាប់ជាបីសូមឲ្យសម្រេចគោលបំណងនោះនៃឲ្យបានទាន់ចិត្តណែហើយពរមួយទៀតអ្នកជាបីខ្ញុំបាទនឹងសូមជម្រាបម៉ែអើយចេះថែរក្សាសុខភាពទាំងប្រុសស្រីព្រោះថាសម័យឥឡូវនេះជឿច្រើនណាស់ហើយប្រគុណខ្ញុំមកអញ្ចឹងបញ្ហាសុខភាពគឺជាចម្បងនៅលើលោកីចឹងសូមអនុញ្ញាតលាសម្ដីបាយបាយបាត់ខ្លីយបៃសុំលាតែប៉ុណ្ណឹង